បាទសូមគោរពនឹងជំរាបសួរបាទដល់បងប្អូនប្រិយមិត្តទូទាំងទីកជនដែលតែងតែនិយមនឹងតាមដានទស្សនារាល់ការ live បន្តផ្ទាល់របស់ BBN TV online យើងខ្ញុំបាទប្រិយមិត្តគណៈពេលនេះខ្ញុំបាទពោតកំសុកសូមធ្វើសេចក្តីរីកាចែកជូនប្រិយមិត្តទូទាំងទូរទស្សនិកជនជាទីមេត្រីឲ្យបានជ្រាបថាគណៈពេលនេះបាទមន្ត្រីរដ្ឋបាលប្រៃឈើថាការជាមួយកម្លាំងមានសមត្ថកិច្ចចុះបង្ក្រាបទីតាំងមួយកន្លែងដែលពេញថាគាត់ប្រកបមុខរបរបាទជួយដូរនៅសัตว์ព្រៃក៏មិនដឹងប្រិយមិត្តបាទចាំតាមដានជាមួយខ្ញុំទាំងអស់គ្នាហើយទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅក្នុងភូមិរោងចក្រសង្កាត់គោឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញឥឡូវសមាជិកយើងកំពុងតែកត់កំណត់ហេតុកំពុងតែសួរនាំឲ្យប្រិយមិត្តបាទគឺក្នុងករណីនេះផងដែរគឺកំពុងមានសមាជិកខាត់ខ្លួនបានជនសង្ស័យចំនួន2នាក់បាទចំនួន2នាក់ទៅដែរបងដកហូនទៅនឹងមកវិញដែរអត់ទេត្រង់សន្តទៅបងជនសង្ស័យដែរទាំងអស់ម៉ែនេះបងពីរនាក់បាទឥឡូវកំពុងមានសមាជិកយើងបានខាត់ខ្លួនជនសង្ស័យបានចំនួន2នាក់គាត់កំពុងតែកត់កំពុងតែសួរនាំប្រិមិត្តបាទនេះបាទ2នាក់គាត់ខ្លួនបាន2នាក់ឥឡូវកំពុងសមាជិកយើងកំពុងតែធ្វើការបាទកំពុងតែកត់កំណត់ថាសួរនាំប្រិមិត្តទូទាំងនិកជនបាទបាននេះគឺផ្ទះបាទប្រិមត្តទូទាំងជនបាននេះគឺផ្ទះដែលកំពុងសមាជិកយើងចុះមកឆៃឆេហ្នឹងប្រិមត្តបាទបាទជាតិសាសនាព្រះមហាក្សត្រកំណត់ហេតុបិទទ្វារផ្ទះលេខ49ផ្លូវលេខ08បរិយពិភពថ្មីផ្សារដីហុយឆ្នាំ2018ខែតុលាបាទឆ្នាំ2018ខែឧសភាថ្ងៃទី10វេលាម៉ោងបាទចុចចុចដោយមានការអនុញ្ញាតពីលោកខាំសុផារីប្រិយអាញារងអមសាលាដំបូងរាជធានីភ្នំពេញសម្រាប់ឲ្យបិទទ្វារផ្ទះលេខ49ផ្លូវលេខ08បរិយពិភពថ្មីបរិយពិភពថ្មីផ្សារដីហុយភូមិរោងចក្រសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបាទសង្កាត់ភ្នំពេញថ្មីទេមិនមែនសង្កាត់គោឃ្លៀងទេជាស្ដីផងបាទសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបារីតនីភ្នំពេញជាបណ្ដោះអាសន្នដែលមានសមាជិកចូលរួមដោយខាងក្រោមបាទប្រិយអាញារងខាំសុផានីកលាបញ្ជីលុចសវណ្ណាបាទនាយប៉ុសគោឃ្លៀងបាទរដ្ឋបាលព្រៃឈើហ៊ួយមិញបង្គុលបាទហើយរដ្ឋបាលព្រៃឈើហ៊ួយមិញមង្គុលហើយនាយប៉ុសគោឃ្លៀងឌួងវណ្ណៈបាទខ្ញុំសូមថតកន្លែងនឹងមួយសិនព្រៃមន្ត្រីទាំងនិកជនបាទសូមថតមួយសិនបាទហើយចាំទៅមើលសត្វព្រៃទាំងអស់គ្នាព្រៃមិត្តបាទឥឡូវខ្ញុំសូមថតកន្លែងនឹងមួយសិនបាទថតទុកបាទអរគុណតោះយើងទៅមើលសัตว์ព្រៃដែលកំពុងមានសមត្ថកិច្ចយើងដកហូតបានបាទប្រិមិត្តជួយ share និងជួយ like ផងប្រិមិត្តបាទនេះអូមានតាំងពីស្បែកកម្មប្រមាមានអីច្រើនណាស់ប្រិមិត្តបាទនេះបាទហើយក្នុងឡាំងនេះយើងអត់ដឹងថាមានអីនៅក្នុងឡាំងនេះទេប្រិមិត្តបាទនេះស្បែកកម្មប្រមាហើយនេះខាងនេះអីទៀតអត់ដឹងទេនំពេញបាទនេះបាទប្រិមិត្តបាទនេះស្បែកកម្មស្បែកខ្លាប្រិមិត្តបាទហើយក្នុងឡាំងនេះយើងអត់ដឹងថាមានអីទៀតទេប្រិមិត្តបាទ
នឹងជាមានសัตว์អីក្នុងនេះទៀតទេប្រិមិត្តបាទសូមបញ្ជាក់ទីតាំងកន្លែងដែលកើតហេតុនេះគឺនៅតាមបាទក្នុងផ្ទះល្វែងបាទបរិយពិភពថ្មីភូមិរោងចក្របាទសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខឥឡូវកំពុងសមត្ថកិច្ចយើងដកហូតបានជាច្រើនបាទនេះប្រិមិត្តបាទបានជាច្រើននេះប្រិមិត្តបានច្រើនណាស់យើងក្នុងនេះភូមិបេចិត្តនេះយើងអត់ដឹងថាមានអីខ្លះទេប្រិមិត្តបាទបាននេះគឺស្បែកខ្លាប្រិមិត្តបាននេះគឺស្បែកខ្លាអាឡូជំនួយសួរបងអាឡូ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 សូមជួយแชร์និងជួយ Like ផងប្រិមិត្តបាទសូមជួយแชร์និងជួយ Like ផងប្រិមិត្តឥឡូវយើងទៅមើលកន្លែងដំណើរសន្តិកិច្ចយើងខ្វាត់ខ្លួនបានជនសង្ស័យ2នាក់អាឡូមានសួរបងអាឡូអាឡូអាឡូបាទបងបាទស្វែងបាយក្នុងជើងហើយបងរដ្ឋបាលព្រៃបាទចាំងថ្ងៃហ៎បងក្តៅចេះឲ្យមើលឃើញឥឡូវព្រើភ្នែកអស់ខ្ញុំធ្វើឡើយទីនេះអាយដលខ្ញុំបាទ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 សូមគោរពនឹងជំរាបសួរបាទទៅដល់បងប្អូនប្រិយមិត្តទេសនិកជនបាទឃើញថាគណៈពេលនេះបាទមន្ត្រីរដ្ឋបាលព្រៃឈើសហការជាមួយកម្លាំងមានសមត្ថកិច្ចបានចុះបាទមកទីតាំងមួយកន្លែងហ្នឹងឃើញថាប្រកបមុខរបរជួញដូរសត្វព្រៃបាទជួញដូរសត្វព្រៃឥឡូវនេះកម្លាំងសមត្ថកិច្ចយើងកំពុងតែសួរនាំកំពុងតែកត់តំណត់ហេតុជនសង្ស័យ2នាក់ឥឡូវខ្វាត់ខ្លួនបានជនសង្ស័យចំនួន2នាក់បាទឥឡូវកម្លាំងសមត្ថកិច្ចយើងកំពុងតែធ្វើការសួរនាំបាទអាយទុក
ទេយើងបាទសូមគ្រប់នឹងជំរាបសួរជំរាបជូនទៅដល់បងប្អូនប្រិយមិត្តទូទាំងយុវជនជាទីមេត្រីបាទគណៈពីនេះឃើញថាមន្ត្រីរដ្ឋបាលបាទប្រិយឈើសហការមួយកំពុងមានសមត្ថកិច្ចអាវុធហត្ថក៏ដូចជាកំពុងនគរបាលបាទនៃសង្កាត់ព្រោះឃ្លៀងខណ្ឌសែនសុខបានចុះស្រាវជ្រាវនិងឆែកឆេរទីតាំងមួយកន្លែងបាទទីតាំងមួយកន្លែងដែលប្រកបមុខរបរជួញដូរសត្វព្រៃបាទហើយកំពុងសមត្ថកិច្ចយើងកំពុងតែសួរនាំបាទទៅជនសាយទាំងពីរនាក់បាទប្រកបមុខរបរបាទជួញដូរសត្វព្រៃនេះប្រិយមិត្តបាទនេះគឺជនសង្ស័យទាំងពីរនាក់ដែលកំពុងមកតិចយើងបានកំពុងតែជួញនាំប្រិយមិត្តបាទកំពុងតែធ្វើការអស់ហើយបងអើយជួញអស់ហើយអត់ទៅអត់ទៅតែទៅបានដល់ដាក់ក្នុងដៃចម្លាក់ហ្នឹងហើយដល់ហ្នឹងហើយដាក់ទៅក្នុងដៃនៅទៀតមិនហើយដាក់ទៅក្នុងដៃមួយដុំតូចនេះយ៉ាងបំលែងខោហ្នឹងទៅក្នុងដៃទៅក្នុងដៃនេះដល់ទៅក្នុងដៃខោហើយដាក់ទៅក្នុងដៃចម្លាក់មានចម្លាក់ក្នុងដៃណាក្នុងដៃ4ដុំតូចដុំតូចដុំតូចមួយហ្នឹងអាចចម្លាក់បានតែក្នុងអា4ដុំនេះគឺមានអានេះមានអាដុំបាទឥឡូវយើងទៅមើលអាកន្លែងដែលដកហូតបានប្រិមិត្តបាទវត្ថុតាំងដែលសមត្ថកិច្ចយើងដកហូតបានសត្វព្រៃបាទមានភ្លុកដំរីបាទតាមរបាយការណ៍របស់ប៉ូលីសមិនមែនយើងអត់ទាន់សុំរបាយការណ៍ប៉ូលីសបានបាទនេះគឺក្នុងនេះហើយប្រិមិត្តបាទបាទមានទាំងពីស្បែកខ្លាហើយលើសមត្ថកិច្ចនិយាយប្រហើបមិញថាមានទាំងពីរូបចម្លាក់ភ្លុកដំរីទៀតប្រិមិត្តបាទមានរូបចម្លាក់ភ្លុកដំរីទៀតហើយក្នុងនោះនឹងថាមានរបស់មានតម្លៃច្រើនយ៉ាងណានោះទៀតទេប្រិមិត្តបាទបាទនេះគឺបាទជាផតតាំងដែលកំពុងមានសមត្ថកិច្ចយើងបាទបានដកហូតបាទបានដកហូតបាននេះគឺស្បែកខ្លាបាទស្បែកខ្លាហើយក្នុងទ្រុងនេះអត់ដឹងថាមានសត្វអីនៅក្នុងទ្រុងនេះទេប្រិមិត្តបងប្អូនបាទខ្ញុំជួយស្ទៀននឹងជួយឡាច់ក្នុងប្រិមិត្តបាទបាទសូមជួយស្ទៀនជួយឡាច់បន្តព័ត៌មាននេះឲ្យបានដឹងទៅដល់បងប្អូនយើងដតីដតីទៅផងប្រិមិត្តបាទជួយស្ទៀននឹងជួយឡាច់ក្នុងជួយផ្ដល់កម្លាំងចិត្តម្នាក់មួយមកប្រិមិត្តបាទសូមជួយផ្ដល់កម្លាំងចិត្តម្នាក់មួយមកបាទខ្ញុំជឿសង្ស័យពីអ្នកដែលកំពុងមកតិកិច្ចយើងកំពុងតែសួរនាំកំពុងតែកត់កំណត់ហេតុបាទប្រិមិត្តបាទបងប្អូនមកញ៉ាំនេះណាបងប្អូនមួយនេះមួយអាប់
តអតិតមកនេះលោកអំដីមកដុំវិញកន្លែងនេះបាទខ្ញុំវារបាយហើយឆាយយកទៅដាក់នៅក្នុងណាហើយទៅបាយទៅបាយមិននេះនេះនេះចូលនេះទេប្រើបាទនេះបាទបាទអត់តាន់នេះអត់តាន់នេះដល់មានសេខមក38ដាក់ជក់កំរៃហ្មងជក់កំរៃមួយចឹងមកទៅមួយនេះប្រវែងដាក់ដុំដាក់ខ្មាតដុំមកដុំហើយបើកកំចោះមកបើកប្រវែងតែគឺគេទៅទៅទៀតហ្នឹងខាងខ្ញុំជីវិតគឺប្រជាកន្លែងទី3ដងអូវាដើររោទៅគាត់ទៅប្រាប់តែគ្រប់នេះហើយមិនញ៉ាំជប់ទៅណាបាទប្រិមត្តទូទាំងនេះជួយជិតមិត្តខ្ញុំបាទពោតកំសុកសូមធ្វើសេចក្តីរីកាជូនម្ដងទៀតមុននឹងបញ្ចប់ការឡាយបាទគឺករណីបាទមន្ត្រីរដ្ឋបាលប្រៃឈើបាទបានចុះឆែកឆេរទីតាំងមួយកន្លែងដែលប្រកបមុខរបរនឹងជួញដូរសត្វព្រៃបាទហើយលោកជនសង្ស័យទាំងពីរនាក់នេះត្រូវបានកម្លាំងមកតកិច្ចយើងកំពុងតែស៊ូនាំបាទមន្ត្រីបាទមន្ត្រីរដ្ឋបាលប្រៃឈើរួមជាមួយនឹងកម្លាំងមានសមត្ថកិច្ចអាវុធហត្ថបាទបានចុះមកឆែកឆេរទីតាំងមួយកន្លែងនៅក្នុងភូមិរោងចក្រសកាត់គូឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញយើងឥឡូវកម្លាំងមន្ត្រីកំពុងធ្វើការស៊ើបនាំមកប្រិមត្តបាទបាទចឹងខ្ញុំសូមបញ្ចប់ការឡាយត្រឹមនេះប្រិមត្តបាទព័ត៌មានលម្អិតយើងខ្ញុំនឹងធ្វើការអាប់ដេតទៅលើគេហទំព័រនិង website របស់ BBN TV យើងខ្ញុំជាបន្តទៀតប្រិមត្តបាទសូមខន្តីអធិស្ឋានអភ័យទោសពីសំណាក់បងប្អូនប្រិមត្តទូទាំងនិកជនបានក្រែងលោកខ្ញុំមានកាយវិការពាក្យសម្ដីត្រង់ណាមិនសមរម្យនោះគឺសូមខន្តីអធិស្ឋានអភ័យទោសបាទពេលខមមិនពេលដែលខមមិនមកមើលអត់ទាន់ឬក៏មេឃក្តៅខ្លាំងខ្ញុំមើលទៅទូរស័ព្ទវាព្រិលព្រិលក្តៅពេកបាទអញ្ចឹងសូមខន្តីអធិស្ឋានផងហើយគ្រប់សូមគ្រប់ប្រសិទ្ធពរជ័យបវរសុស្ដីកើតមានដល់ប្រិមត្តទូទាំងនិកជនមានបាទសុខភាពល្អអាយុយឺនយូររោគទទួលទានមានបានបាទមានជោគមានជ័យមានលាភសេរី